មានទឹកជែកដែរមកអត់មានលក់យ៉ាមិនចេះដាក់លក់ទឹកជែកអីអត់បាទខ្ញុំដាក់ដែរដើម្បីគេដេញទៅមួយណាមួយអូទៅណាទៅកោណាទៅដាក់ណាហើយហូបឥឡូវបានហើយហូបឥឡូវបានទឹកណាហូបទឹកតែអីគេមិនដេញណាអត់សាច់ណាបាទទឹកនេះចាល់បាទ10,000 ហ្នឹង20,000 ដល់20,000ហ្នឹងជាឲ្យថ្ងៃមែមីហ្មងហ្នឹងថ្ងៃមីបកាហើយហើយខាងខ្លួនអញបាទបាទមកដាក់មកខ្លួនជាមួយនឹងដាក់ញ៉ាំខាងបាទកៅដារងាងI
ចាស់ប្រហែលចា70007000នឹងទឹកចាមីតែ5000បាទអរគុណដាក់គីឲ្យអត់សេកគោហើយបន្តិចហ្នឹងហ្នឹង